បាទសូមស្វាគមន៍ប្រិមិត្តក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រី។បាទគណៈពេលនេះដែររៀនយូសូមលើកយកនៅព័ត៌មានសង្គមខ្លីមួយទៀតមកជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាទីស្ដាប់ក្រុមចំណងជើងថាកូនខ្មែរគ្រប់រូបគួរតែដឹងស្នាព្រះហស្តដ៏សំខាន់និងមានតម្លៃជាទីបំផុតនៃសម្ដេចព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីគឺបាននាំយកបាទយើងវិលមកតាមដានខ្លឹមសារនៃព័ត៌មានលំអិតទាំងអស់គ្នាតែម្ដងបប្រិមិត្តទទួលជ្រាបរួចហើយនេះគណៈកាលពីរសៀលថ្ងៃមិញនេះថ្ងៃទី18ខែវិច្ឆិកា2019ដំណឹងដល់សែនក្រៀមក្រំបំផុតមួយដោយយោងតាមរយៈគេហទំព័រ Facebook Page Royal Du Cambod បានប្រាប់ឲ្យដឹងថាសូមថ្វាយព្រះមហាព្រះរាជកុសលថ្វាយព្រះវិញ្ញាណខន្ធសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីស្ដេចយាងទៅកាន់ទីឋានព្រះបរមសុខកំបីឃ្លៀងឃ្លាតឡើយព្រះសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបានយាងសោយទីបាទពិរាឡៃក្នុងបច្ចុប្បន្ន76ព្រះវស្សានាវេលាម៉ោង 12:30 នាទីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019ក្នុងមន្ទីរពេទ្យព្រះរាជាណាចក្រថៃដោយជារបៀបព្រះអង្គប្រសូតនៅថ្ងៃទី8ខែមករាឆ្នាំ1943នារាជធានីភ្នំពេញទ្រង់ព្រះរាជបុត្រីច្បងនៃព្រះករុណាព្រះបាទព្រះនរោត្តមសេនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យពរណភាពដែនដីនិងឯកភាពជាតិខ្មែរព្រះបរមកោដ្ឋនាជាទីគោរពសក្ការៈអពងពងបំផុតនិងអ្នកម្នាងបាត់ផាត់កញ្ញុលនិតការីនៃរបាំព្រះរាជទ្រព្យបន្ថែមលើនេះគេហទំព័រ Facebook Royal Du Cambod ក៏បានបង្ហោះទិដ្ឋភាពនៃរូបថតជាច្រើននៅស្នាមព្រះហស្តដ៏សំខាន់និងមានតម្លៃបំផុតនៃសម្ដេចរាជបុត្រីព្រះរាមបាទនរោត្តមបុប្ផាទេវីគឺការនាំយកនៅរបាំព្រះរាជទ្រព្យដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌអរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2003គ្រាដែលព្រះអង្គគង់ជារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមថ្វាយព្រះបាទមហាព្រះរាជកុសលបាទសម្រាប់ព័ត៌មានមួយនេះដែរក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែចំណាយពេលតាមដានទស្សនានៅព័ត៌មានតែម្ដងរហូតដល់ចប់បាទអរគុណសូមជម្រាបលា